Chà, bà mấy khen kia phi hai nữ. Chà. Ờ, cái từ bà. Ăn vô sao món nó. Hai bà sân chi ở lại bà sân chi đi quạt khang khang làm cái thai hành chè bị khát. Ờ, bị ta sang sao mà mắt mình toàn chụp ở đây với nó. Chà. Bàn tay mình được khai chụp ở đây thay nà cột. Chà. Chà đón ở chỉ sang sao thay bao dương nắng là từ màu á na. Sắp rương ra khát sẽ điếu sẽ điếu nó sang sao chà dương. Chẳng dương ai chăm vô thì đấy được cái trăng cái quạt màu. Và to tầm nào chỉ bật mùi dương phân nắng được chắp cao mày chắp chắp tới đang bắt đá bong bớt sân chỉ bắt bị sao bao dương thọc đi bật lòng chân hơi nè dương cô ta do bắt bị sao nắng do màu cài spray nó phải để dương chụp được thay nè còn mà ai cần lòng chân hơi nắng dương chọn lên ở pleasure nên từ này tiệt ui thì ho tham mạch tới ui thì ho sẽ bỏ xì ai ແຮງອ້າງຕາມີຄູສາມແຮງອ້າງບ່ອງນີ້ຈ້າລຽມຈ້ອງນັ້ນໃຫ້ຄາຍມີປະໃດຍຶດເຖີສໍາລັບຍົ້ມຊື່ງແກ້ວບໍ່ຍຶງໂດຍຖ້າຍຶງຍຶງຈັ່ງອັນໃດແນ່ຍຶງອັນໃດແນ່ເມື່ອຖ້າຄລອກຍຶງຈະບ່ອງຫາຍນະຍຶງຈັບດາມເມື່ອໂດຍຖ້າຮຽບຈໍາຊີວິດຍຶງສາລັງໄວ້ຈັກຍຶງສາລັງໄວ້ຕາຮ້າຍປີມຸນມາຮ້າຍອີ່ບານສັງສາຈາບໍ່ຍຶງກວດບ່ອງຍຶງຕິຍົນນະໄດ້
ចាហើយបើសិនជាយើងដូចថាយើងកែប្រែចំណុចខ្វះខាតនឹងបានថ្ងៃក្រោយជួនកែយើងអាចរកគូដែលពិតប្រាកដដូចថាមិនចាំបាច់សិក្សាគ្នាយូរទេគ្រាន់ណានេះដូចនិយាយទៅដូចគេចោលពីយើងទៅយកអ្នកថ្មីចឹងដោយសារគេមានចំណុចល្អអីចឹងយើងដូចថាយើងកែចំណុចខ្វះខាតរបស់យើងអានេះយើងចាប់បានប៉ុណ្ណឹងតែប៉ិតមែនតែរហូតអ្នកខ្លះសង្សារគ្នាចូល10ឆ្នាំក៏មានដែរណាសង្សារគ្នា10ឆ្នាំដល់ពេលសម្រេចសម្រួលទៅអត់បានការគ្នាបែកផ្លូវគ្នាដល់ពេលអ្នកខ្លះអូគាត់ឃើញពុកថ្ងៃហ្នឹងមកទឹកក្រោយការមួយគ្នាគាត់ទៅជាប្រិយប្រពន្ធគ្នារហូតដល់ចាស់កោងខ្នងក៏មានដែរអញ្ចឹងពេលខ្លះតែបើសិនជាចាស់បុរាណបើសិនជាកាលពីសម័យមុនគាត់ថាចង់ដើម្បីមានគូជីវិតត្រូវមើលគ្នាយូរខែយូរឆ្នាំចាបើសិនជាគិតស្មានលើដូចជាអត់ត្រូវទេណាពាក្យហ្នឹងឬក៏មិនដែរខ្ញុំគិតថាបើសិនជាសិក្សាគ្នាយូរក៏បានក៏ប៉ុន្តែគាត់ថាសិក្សាចង់និយាយថាបើយើងចំណាយពេលសិក្សាគ្នាយូរសម្រាប់ខ្ញុំហ្នឹងណាបើសិក្សាអត់ដូចថាជាមួយម្នាក់ហ្នឹងអត់បានដូចថាសិក្សាជាមួយម្នាក់ហ្នឹងអត់បានសម្រេចហើយយើងគិតទៅសិក្សាជាមួយម្នាក់ទៀតហើយឃើញទៅពេលសិក្សាមួយម្នាក់ទៀតវាអត់ចុះសម្រុងយើងទៅសិក្សាម្នាក់ទៅអូពេលវេលាដូចយូរនឹងការណាស់បាទពេលខ្ញុំសិក្សាមកចាក់ទឹកអាឡៃទៅសិក្សាគ្រប់យូរពេកចាំបងនិយាយមកចាំសម្រាប់សាក៏ថារយៈពេលប្រហែលខែដែលយើងគាត់ថាការសិក្សារបស់យើងគ្រប់គ្រាន់ហើយយើងអាចការមួយគ្នាបាននិយាយទៅខ្ញុំអត់ដឹងច្បាស់ហេះចំពោះបញ្ហានឹងតែបើសម្រាប់បបពិសោធន៍ខ្ញុំផ្ទាល់ការដែលខ្ញុំសិក្សាគ្នាគឺរយៈពេល2ឆ្នាំ2ឆ្នាំដែរចូលឆ្នាំដែរណាចា2ឆ្នាំដែរចាអាហ្នឹងគាត់ថាយូរអនឡាញគាត់ថាខ្លាចជាសង្សាមុននឹងខ្លាចពីមុនសង្សាឥឡូវខ្លាចជាប្តីតាអារម្មណ៍យើងខុសគ្នាការរស់នៅខុសគ្នានិយាយទៅចាខុសគ្នាដោយសារតែយើងជាការដែលយើងជាសង្សាណាទៅស្គាល់គ្នាទៅស្គាល់គ្នានិយាយទៅអារម្មណ៍ដូចខ្ញុំប្រាប់ចឹងដំបងហ្នឹងគឺដំបងហ្នឹងអូយ sweet ដែរដំបង sweet ដែរហើយចង់និយាយថាចរិតដែលធ្លាប់ការធ្លាប់អីទាំងប៉ុន្មានហ្នឹងអត់ទេគឺសុភាព slot និយាយទៅដូចកូនឈាមចឹងក៏អត់ដឹងដែរដល់លកាហើយអូខ្លាំងមានអំណួតអីដែលទៅលើការហើយខ្លាចយើងដូរហ្នឹងគេដូរឲ្យយើងដូរនិយាយទៅសម្រាប់ឬបញ្ហាហ្នឹងបើសិនបញ្ហាជីវិតតែពុនខ្ញុំណាចាខ្ញុំគិតថាដូចខ្ញុំជាអ្នកដូចថាពេលខ្លះយើងធ្វើការហត់យើងអីយើងទៅមើលកូនមួយអីកូនថាប្រកែកូនអូកូនកោសាហាវណាកូនខ្ញុំហើយដល់ពេលយើងហត់ទឹកការផ្ទះផងនិយាយរួមទៅមិនថាតាអ្នកទៅធ្វើការខាងក្រៅបានហត់ទេអូយមេផ្ទះហ្នឹងខ្ញុំមេផ្ទះចាខ្ញុំសុំនិយាយប្រាប់បងតាមត្រង់ហត់ណាស់ហត់មែនតើហើយក៏បើកូនលពឹសកូនលពឹសទៀតណាអូយហត់មែនតើហ្មងនៅសម្ងញុំហ្នឹងស្អាតដែរធុបធុំដែរអត់ធុបទេនៅសម្ងដែរនៅស្អាតដែរហ្នឹងចានិយាយទៅគឺហត់ខ្លាំងដល់ពេលអញ្ចឹងទៅវាធ្វើឲ្យអារម្មណ៍យើងអារម្មណ៍ស្វីតអីវាលែងសូវមានដូចមុនហ្នឹងបងចាដល់ពេលអញ្ចឹងទៅដូចថាធ្វើអីឲ្យទៅហើយហើយនិយាយគេធ្វើអីឲ្យហើយហើយចឹងនិយាយថាចឹងគេនិយាយឲ្យបញ្ជាក់ច្បាស់មកអូនចឹងនិយាយថារៀបចំកិច្ចការផ្ទះស្អីស្អីហ្នឹងរៀបបាយរៀបទឹកឲ្យគាត់ហូបអីធ្វើអីឲ្យទៅហើយហើយគ្មានពេលណាមកយកចិត្តផ្គាប់គាត់បងចេះបងចឹងមកអត់ទេគាត់តែរៀបបាយឲ្យបងមកញ៉ាំយើងទៅហូបទៅធ្វើការអីស្អីទៀតបង
bố ca tập bố ngủ nương cười nhau chung cái này là bố mình đang mà trong tâm trong mơ đó lại không yên tĩnh chân ngõ cái tay chỉ bật khu bây giờ đang nó mình cái đang mình để che mình sống đang tâm tay giá có chia mà được xây mẹ cha tu tha chia mà được xây đã sừng nắng vì phổ tha cha dương chỉ song ca để dương nó chỉ song sai khnía là hốt nó dương ban chỉ cù này khnía điệp cần thì bên chỉ bà âm miền tha o ca chỉ nó chỉ song sai sen thấy là bên ngay ca thật sẽ tới ca chỉ một nẻ mày nữa cha à con cha mình đã cây sừng phe chỉ một nẻ là cái để dương sông giúp chỉ một nắng mà cha tham cam về thi một phép sừng